បានសួស្តីបងប្អូនអរនេះអញ្ចឹងយើងវើត្រឡប់មកជួបគ្នាវិញម្ដងទៀតហើយអញ្ចឹងនៅក្នុងវីដេអូមុនលោកគ្រូបានដាក់រួចរាល់ហើយគឺពាក់ព័ន្ធជាមួយនឹងមេរៀនថ្មីណាហើយអញ្ចឹងនៅក្នុងវីដេអូមួយនេះគឺលោកគ្រូនឹងចាប់ផ្ដើមពន្យល់បងប្អូនពីរបៀបនៃការធ្វើលំហាត់វិញដោយសារតែលំហាត់នេះលោកគ្រូចង់បង្រៀនឲ្យបងប្អូនទាំងអស់គ្នាចេះប្រមូលផ្ដុំនៅទិន្នន័យណាមានន័យអាចនិយាយបានថាគឺជាការស្រង់ព័ត៌មានពីមនុស្សជុំវិញខ្លួនរបស់យើងអូខេអញ្ចឹងនេះហើយគឺជាគំរូដែលគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាសិក្សាស្វែងយល់ជាមួយនឹងអ្វីដែលគ្រូបានបង្ហាញនៅពេលនេះអញ្ចឹងកន្លែងនេះគឺលោកគ្រូសូមឲ្យបងប្អូនទាំងអស់គ្នាមានជាក្រដាស់ជាប្រភេទក្រដាស់មួយណាជាប្រភេទក្រដាស់ក្បានជាប្រភេទជាសៀវភៅក៏បានដែរឲ្យតែបងប្អូនអាចសរសេរបានអញ្ចឹងទី1គឺបងប្អូនសរសេរឈ្មោះទី2ភេទអាយុតួនាទីហើយនិងលេខទូរស័ព្ទអញ្ចឹងលោកគ្រូឲ្យបងប្អូនទាំងអស់គ្នាសរសេរដូចលោកគ្រូដូចគ្នាហើយលោកគ្រូឲ្យបងប្អូនទាំងអស់គ្នាសួរមនុស្សជុំវិញខ្លួនបងប្អូនមានន័យថាបងប្អូនអាចសួរប៉ារបស់បងប្អូនក៏បានសួរម៉ាក់របស់បងប្អូនក៏បានបើសិនជាបងប្អូនមានបងប្រុសបងស្រីពូមាមីងឬក៏អ៊ំប្រុសអ៊ំស្រីបងប្អូនអាចសួរគាត់បាននៅពេលដែលបងប្អូនសួរគាត់ហើយបងប្អូនត្រូវសរសេរព័ត៌មានដែលគាត់បានប្រាប់យើងវិញនោះយើងសរសេរចូលទៅតាមលំដាប់នីមួយៗបើសិនជាបងប្អូនសួរប៉ារបស់បងប្អូនអញ្ចឹងប៉ារបស់បងប្អូនគាត់ឈ្មោះអីគេគាត់ឈ្មោះកអញ្ចឹងបងប្អូនសរសេរអក្សរកហ្នឹងត្រង់ចំណុចឈ្មោះហ្នឹងមកហើយបន្តមកប៉ារបស់បងប្អូនភេទប្រុសអញ្ចឹងបងប្អូនសរសេរភេទប្រុសមកអាយុរបស់គាត់មានអាយុប្រហែលអញ្ចឹងបងប្អូនសរសេរមកណាតួនាទីរបស់គាត់មានន័យថាកិច្ចការងាររបស់គាត់ជាប្រចាំថ្ងៃឬក៏មុខរបររបស់គាត់សប្តាហ៍ថ្ងៃគាត់ធ្វើអីគេអញ្ចឹងបងប្អូនសរសេរមកតើណាហើយលេខទូរស័ព្ទរបស់គាត់លេខប្រហែលបងប្អូនសរសេរមកអញ្ចឹងនៅពេលដែលបងប្អូនបំពេញព័ត៌មានរបស់គាត់ទាំងអស់ហើយបងប្អូនថតព័ត៌មានទាំងអស់នោះផ្ញើមកកាន់ classwork របស់យើងវិញណាប៉ុន្តែនៅពេលដែលបងប្អូនផ្ញើមកឲ្យលោកគ្រូហើយបងប្អូនត្រូវតែរក្សាទុកក្រដាស់ទាំងអស់នោះត្រូវរក្សាទុកនៅព័ត៌មានទាំងអស់នោះតើណាបងប្អូនបន្ទាប់ពីបងប្អូនរក្សាទុកហើយលោកគ្រូឲ្យបងប្អូនធ្វើគេទៀតអញ្ចឹងនៅក្នុងសប្តាហ៍ក្រោយលោកគ្រូនឹងឲ្យបងប្អូនយកព័ត៌មានរបស់គាត់ហ្នឹងយកឲ្យដែរបងប្អូនបានស្រង់នៅពេលដែលគាត់បានប្រាប់បងប្អូនហ្នឹងគឺឲ្យបងប្អូនយកព័ត៌មាននោះយកមកប្រើប្រាស់នៅសប្តាហ៍ក្រោយណាអញ្ចឹងនៅក្នុងសប្តាហ៍ក្រោយលោកគ្រូនឹងប្រាប់ថាឲ្យយកមកធ្វើគេព័ត៌មានទាំងអស់ហ្នឹងប៉ុន្តែចាំឲ្យច្បាស់ថាកុំឲ្យបាត់ព័ត៌មានឯសោះណាប្រសិនបើបងប្អូនបាត់ព័ត៌មានបងប្អូនត្រូវតែទៅរកព័ត៌មាននោះម្ដងទៀតមានន័យបងប្អូនត្រូវទៅសួរគាត់ម្ដងទៀតបងប្អូនត្រូវសរសេរឡើងវិញម្ដងទៀតតើណាបងអូខេអញ្ចឹងលោកគ្រូមានតែប៉ុណ្្នេះទេជាមួយនឹងលំហាត់អនុវត្តអាចនិយាយបានថានេះគឺជាការស្រាវជ្រាវឬក៏គឺជាការស្រង់ទិន្នន័យណាអញ្ចឹងសូមបងប្អូនទាំងអស់គ្នាព្យាយាមធ្វើឲ្យបានច្រើនដើម្បីឲ្យបងប្អូនទាំងអស់គ្នាកាន់តែយល់ច្បាស់ពាក់ព័ន្ធជាមួយនឹងមេរៀនមួយនេះអញ្ចឹងលោកគ្រូអត់មានអីទៀតទេសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ពីអ្វីដែលលោកគ្រូពន្យល់នៅពេលនេះអ្វីដែលលោកគ្រូឲ្យអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកាសជាយល់អ្វីដែលលោកគ្រូឲ្យបងប្អូនធ្វើណាអញ្ចឹងអត់មានអីច្រើនទៀតទេអញ្ចឹងលោកគ្រូក៏អស់ហើយដែរអញ្ចឹងលោកគ្រូសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នេះអូខេជម្រាបលាបងប្អូនទាំងអស់គ្នា